OK ហើយក៏សួស្តីអ្នកនរគ្នាផងដែរហ្នឹងហើយវីដេអូនេះខ្ញុំនឹងប្រាប់ពីរបៀបនៃការយកដាវរោអមស្តូនឬក៏រោនៅប្រអប់ experience ហើយវាក៏ធ្វើការរៀនដំនៅ item មួយចំនួនដែរហ្នឹងហើយតាមពិតមាន player ខ្លះក៏ចេះហើយមាន player ខ្លះក៏គាត់អត់ទាន់ចេះដែរហើយក៏មានវីដេអូមួយទៀតក៏និយាយពាក់ព័ន្ធជាមួយនឹងនេះ title ដែល SM កំពុងតែចាក់អញ្ចឹងណាហ្នឹងហើយវាមានបែបហ្នឹងហើយ title ខ្ញុំកំពុងពាក់នេះតាមពិតវាអត់ប្របាអីទេណាអានឹងខ្ញុំទាស់ទាស់ទៅយើងចូល line នេះមកក្រែងដោអត់ឃើញហ្នឹងវាមាន title បែបហ្នឹងឬមាន title បែបនេះអញ្ចឹងណាណាហើយវីដេអូបន្ទាប់មួយទៀតខ្ញុំនឹងនិយាយពាក់ព័ន្ធនឹង campaign នេះហ្នឹងហើយឬក៏យើងរក point វាមិនដើម្បីធ្វើការ update អូខេឥឡូវយើងនិយាយមួយមួយទៅដើមទី1ខ្ញុំនឹងប្រាប់ពីរបៀបនៃការទៅយកដាវហ្នឹងហើយនៅក្នុងជែកមបាយអញ្ចឹងយើងមកខ្ជូសាត់ណៃណាទេបបាក់មើលម៉ាប់ណានេះខ្ជូសាត់មកកណ្ដាលក្រុងហ្នឹងហើយមានអ្នកខ្លះគាត់ចេះហើយមានអ្នកខ្លះគាត់ក៏មិនចេះដែរអញ្ចឹងអ្នកអត់ចេះមើលវីដេអូនេះបានហ្នឹងហើយអ្វីដែលខ្ញុំចេះខ្ញុំគ្រាន់តែអាច share ទៅអ្នកទាំងអស់គ្នាបានតែប៉ុណ្្នឹងឯងតែបើសួរស៊ីជំរៅអត់អត់ចេះទេអង្គុយទៀតខ្លួនឯងខ្លះទៅណាចឹងហ្នឹងអូខេយើងមកដល់កណ្ដាលក្រុងនេះយើងនឹងឃើញ NPC រូបងាកមួយនេះរូបងាកនឹងអ្នកទាំងអស់គ្នាមិនឃើញអត់ទេសាកន្លែងនេះមានមនុស្សច្រើនអញ្ចឹងយើងដំបូងយើងត្រូវបើកយកនេះវាសិនខ្ញុំសូម clear ឲ្យទីម្ចាស់សិនដំបូងយើងត្រូវការបើកយក point វាមកសិនចឹងយកទី1ទៅទីយកនេះទៅមកទីចាំតិចអរិសម័យនេះនេះនេះចាំខ្ញុំចង់ផាំងខ្លួនឯងនេះនេះនេះហ៎ខ្ញុំខ្ញុំយកណាចាំត្រង់ផ្លិចនេះនេះនេះអញ្ចឹងណាអញ្ចឹងមានន័យថាយកអានេះតមកទៀតយើងយកទី4នេះណាទី4នេះហ្នឹងបន្ទាប់មកទៀតយកទី4ទៀតនេះទី4លើនេះណាអញ្ចឹងយើងយកកាតពួកនេះឲ្យបានមុខ3មុខ3សិនទៅយើងដូរវាចូលមកម្ចាស់ទៀតនេះទៀតហ្នឹងអញ្ចឹងយើងបានកាតក្រហមនេះ3ព្រោះមានមួយកាតខៀវនេះ3ហ្នឹងហើយអញ្ចឹងដើម្បីធ្វើការដូរបានគាត់អ្នកនរគ្នាមកខ្ជូសិតហើយខ្លិចទៅ NPC រូបនាគនេះមកនេះនាគនេះតបមកទៀតយកអានេះហ្នឹងហើយអញ្ចឹងវាមានទី1យើងដូរវាគេដូរសេះដូរអីអញ្ចឹងណាហ្នឹងតែប្រកាន់សេះអីអញ្ចឹងទៅហើយវាមានទី2ដោយគេទន់សាយដូចអីចឹងណាគេជ្រងខ្ទួយ9នេះទៅស៊ីសងលើអ្នកទាំងអស់នេះចង់ជីទេហើយអាថ្លៃជាងគេគឺរូបដាវដាវក្រោយគេនេះចាទី3គឺមានដាវមានអីចឹងទៅយើងដូរកាត3ស្លឹកទីម្ដងក្រោមនេះដាវក៏ដូរកាត3ស្លឹកឃើញទេអញ្ចឹងដូរកាតហ្នឹងមកទៅដឹកបើអញ្ចឹងយើងនឹងទទួលបានដាវនេះមួយនេះដាវយើងចប់ជីសេះទៅហើយយើងដូរជីដាវវិញបបឃើញទេបើប៉ុណ្្នឹងឯងចឹងអានឹងរបៀបដូរហើយមួយទៀតធ្វើម៉េចដើម្បីទទួលបានអឹមស្តូនរួមជាមួយនឹង item ប្រអប់ experience ឬក៏អីមួយចំនួនទៀតនឹងឯងដែលវាធ្វើការរំដំនៅក្នុងប្រអប់ហ្នឹងណាអញ្ចឹងប្រអប់ហ្នឹងជាទូទៅចំពោះ hero ដែលបង្កើតដំបូងបានចូលបាក់ហើយមកលវាកៅឯហ្នឹងគឺបើកមួយថ្ងៃដូចជាបានតែ20ហ្នឹងឯងចឹងចូលអាបុក event នេះដែរណាបុក event នេះមកឬក៏គេហៅថា test support ហ្នឹងបន្តមកទៀតចូលអានេះតោះទៀតទីមកក្រោមទីមកក្រោមនេះទីយកអានេះឃើញទេអានេះមួយថ្ងៃបើកបានម្ដងhero ខ្ញុំទៅបង្កើតដំបងបើកបានតែ20ណាតែនេះវាដាក់30ចឹងវាបាន30ហើយចាំមួយថ្ងៃបើកបានម្ដងទេតែនេះ hero នេះបង្កើត2ថ្ងៃហើយដល់2ថ្ងៃវាបើក server ដំបងចុចលើវាមកអូខេនេះបានអញ្ចឹងបន្តមកទៀតយើងបើកប្រអប់នឹងទៅយើងបើកប្រអប់នឹងវានឹង random នឹង random បាន item អញ្ចឹងតោះយើងបាន random បានអីខ្លះជួយលើវា2ដងទៅនេះ experience ឃើញទេបានអ្នកទាំងអស់គ្នាដូរទៅជាភាសាអង់គ្លេសអាកន្លែងរូប experience នេះវាមិនមែនរូប experience អញ្ចឹងទេវាជារូបដូចនំកណ្ដាស់ពណ៌សអញ្ចឹងណាបើសិនជាភាសាអង់គ្លេសនេះភាសាខ្ញុំដាក់ភាសាវៀតណាមអូខេបានអានេះ10វា random ហ្នឹងនេះជួយ I'm stone 10ហើយអត់ដឹងអីទេនេះជួរនេះខ្ញុំមិនដឹងតែប្រើមិនទេយើងបើកវាអស់ទៅ
10 ấy nâng chỗ em store mà 20 ấy ấy ok bạn này tiếp hoặc thế đọc thiệt mà em store mà đọc thiệt đấy bạn đọc thiệt đấy em store ok dân ở bạc hồng ní dân rình đồng bàn em store cho nguồn sai sắp nâng ngày experience thì bạn đi cả đấy nhóm bàn ở mặt hội chiến nâng ngày ở trong mơ video bật top nhóm bằng tạp đặc biệt này cả áp khen mình nâng ngày anh ở dân mùi mùi xin tay hay experience thì cho đọc bật lý lớp vì nâng tôi bài experience lớn này đấy chỉ tôi tao dân tao cái experience sản bày thua cả áp nở khen mình đấy bật phần on đấy đấy bật phần khen mình đấy đấy chắc vì miền môi bị môi bị bay buồn chẳng hạn nè này môi bị bay buồn trẻ thế nhé đây này chắc ở chậm mơ tận đấy nhưng mình vừa gặp bị biệt này cả khen mình là ngay chắc khen mình đấy chỉ tu tấn à cao đấy là bạn in tạ được chưa bạn ai xâm ai sạt ấy nữa đây này in tạ với tôi cả bạn cao đi chắc bạn x chúng tôi cả thì pi nè thì gặp bị cao với nhá giờ thì pi đi máu chắc vì bạn x nó vì đôi chỉ bạn phê bạn đôi chỉ bị ai ấy nữa nâng này dừng áp ảnh đi màu nâng này ảnh đi sẽ là bạn đi mệt chẳng là bạn đi mệt được thí xí hào đi mệt dày chẳng dừng áp ảnh đứng màu à lơ cái import này cứ chỉ bạn support chẳng bạn support trong cả áp ảnh mỗi nâng nâ nâng này nhận có thể chẳng ở nhóm ai bị vô ban trốt trốt thì tôn tầm nâng cả vô ảnh stone từ muối có đồ nó đào nâng này bạn xem những cái này miếng lái nam sen khó toái ai thôi ca comment gram video bán áp rồi nhóm mình chạy ở đây vậy đó riêng và đá lên và đá đổi cái này nè này ok à con bye bye.